បាទជំរាបសួរបងប្អូនយាយតាអ៊ំពូមីងបាទនេះជាពូជខ្យងគេហៅថាខ្យងពណ៌ស្វាយបាទយើងខ្ញុំមានចែកចាយពូជបាទឲ្យបងប្អូនយាយតាអ៊ំពូមីងចិញ្ចឹមហើយនឹងប្រមូលទិញយកសាច់មកវិញបាទប្រមូលទិញយកសាច់មកវិញក្នុងតម្លៃកុងត្រាបាទបើបងប្អូនយាយតាអ៊ំពូមីងមានតម្រូវការយកទិញកូនយកទៅចិញ្ចឹមសូមតំណាក់តំណងមកតាមលេខទូរស័ព្ទរបស់យើងខ្ញុំបាទនៅក្នុងវីដេអូនេះបាទយើងខ្ញុំនឹងមានបង្ហាញនៅបច្ចេកទេសចិញ្ចឹមបាទអ្វីដែលតាក់ទងនៅក្នុងបច្ចេកទេសសូមបងប្អូនខលមកតាមលេខទូរស័ព្ទមកបាទយើងខ្ញុំនឹងបង្ហាញនៅបច្ចេកទេសហើយប្រមូលទិញយកផលិតផលថាជាបងប្អូនបានប្រមូលផលប្រមូលទិញយកមកវិញទាំងអស់បាទកុងត្រាក៏បានតម្លៃទីផ្សារក៏បានបាទមានពីរជំរើសលេខទូរស័ព្ទយើងខ្ញុំនៅក្នុងវីដេអូនេះគឺមាន011 320 755 071 54 63ដើម52ដើម096 6កុដ9កុដ658បាទសូមអរគុណច្រើនអរគុណ។